បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺបាទខ្ញុំខានចេញវីដេអូយូរហើយប្រហែលជា3សប្តាហ៍សង្ឃឹមថាបងប្អូនទាំងអស់គ្នាសុខសប្បាយហ្នឹងហើយហើយថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនតកតងទៅនឹងបងប្អូនដែលចង់បដូរជាមួយនឹងបាត់ភ្លេងរៀងធូនឬក៏ខលធូនជាមួយនឹងនៅក្នុង Messenger បាទ Facebook ហើយ Messenger វាបានអាប់ដេតយូរដែរហើយតែសង្ឃឹមថាវីដេអូនេះអាចមានប្រយោជន៍ចំពោះបងប្អូនដែលគាត់អត់ដឹងណា Hello គាត់អត់ដឹងថាដូរ Messenger អាចបដូរជាមួយនឹងការខលពេលគេខលចូលមកគឺអាចដាក់ភ្លេងផ្សេងក្រៅពីភ្លេងដើមរបស់វាបានដែលវាបានអាប់ដេតនឹងមានទម្រង់ថ្មីអញ្ចឹងខ្ញុំបើក Messenger របស់ខ្ញុំបាទគឺថាវាមានទម្រង់ប្លែកខុសពីរាល់ដងវាបានអាប់ដេតជាមួយនឹងការអេតអីនេះគឺខុសពីគ្នាមុនការអេកធីវអីនេះអញ្ចឹងគឺឥឡូវដើម្បីយើងដូររៀងធួនបានគឺយើងចុចលើ profile យើងរូប profile បាទហើយយើងអូសមកក្រោមវាមានជាច្រើន option ហើយនឹងយើងយកពាក្យថា notification and sounds តោះមកយើងចុចលើវាហើយវាមានដូចជា notification preview មាន vibrate ហើយនឹង story notification page notification sound okay អញ្ចឹងអ្វីដែលយើងចង់បដូរនោះគឺពេលដែលគេ call ចូលមកគឺលើសម្លេងផ្សេងអញ្ចឹងយើងយកថា free call ring tone អញ្ចឹងយើងចុចលើវាបាទគឺសម្លេងដើមមាននេះនេះសម្លេងដើមវា messenger okay អញ្ចឹងបើយើងចង់បដូរវាវាមានភ្លេងច្រើននៅទីនេះមានដូចជាចុះហើយចំពោះ notification messenger sound វាមានដូចជាអាចដូរបានតែនេះមានជាអូខេពេលគេឆាតមកវាលើសម្លេងចុះយើងចង់ដូរសម្លេងផ្សេងហ្នឹងនេះគឺកន្លែងចឹងមានច្រើនទេប៉ុន្តែបច្ចៈវាអត់មានឲ្យយើងដាក់បត់ play ដែលយើងចង់បានតាមចិត្តទេគឺវាមានផ្លេនៅទីនឹងស្រាប់តែម្ដងអញ្ចឹងយើងយកផ្លេដើមវាវិញហើយនឹងមាននៅ free call bring hook នេះ calling tone អីគេនេះអូនអត់ទេអូខេអញ្ចឹងបន្តមកទៀតគឺយើងគ្រាន់តែចុចដាក់វាហើយយើងចុចបែកមកវិញគឺជាការស្រាប់ហើយឬថា messenger វាក្រងនឹងដាក់ team black team មែនគឺឲ្យយើងឆាតដោយមានគេថា black team ណា black team ណាដែលពោះខ្មៅដើម្បីកាត់បន្ថយពលចាំងចូលផ្នែកនៅពេលឆាប់ឆាប់នេះហើយវាទៅតែឲ្យប្រើប្រាស់នៅតាមបណ្ដាប្រទេសផ្សេងផ្សេងហើយក៏មិនច្រើនដែរទៅតែជាការសាររបងអញ្ចឹងវានឹងបានចែកចាយទូលេទូទូលំទូលេទូទាំងពិភពលោកគ្រប់ account ទាំងអស់ឆាប់ឆាប់នេះហើយអូខេបងប្អូនទាំងអស់គ្នានេះជាវីដេអូខ្លីដែលស្ដីអំពីការដាក់ដូរបាត់ play នៅលើ Messenger បាទគុណសម្រាប់ចំណាយពេលលេងមាន like ទស្សនាវីដេអូមួយនេះបាយបាយសុខសប្បាយសំណាងល្អ